ប្រវត្តិនៃពិធីបណ្ដែតប្រទីបក្នុងពិធីនេះមានការលយប្រទីបដើម្បីឧទ្ទិសកុសលដល់ព្រះគង្គានិងព្រះធរណីដែលបានផ្ដល់នូវសេចក្តីសុខសប្បាយភោគផលក្នុងការងារកសិកម្មរបស់ចិញ្ចឹមជីវិតប្រចាំថ្ងៃនៅពេលយប់តាមក្រសួងនីមួយៗមានរៀបចំប្រទីបលម្អទៅដោយភ្លើងចម្រុះពណ៌គួរជាទីគយគន់និងមានការបាញ់កាំជ្រួចព្រំព្រាតដែលមានមនុស្សម្នាចូលរួមទស្សនាយ៉ាងច្រើនកកបញ្ចេញនៅស្នាមញញឹមគ្រប់គ្នាចំណែកឯពិធីអអំបុកនិងសំពះព្រះខែត្រូវបានប្រជាពលរដ្ឋខ្មែរធ្វើឡើងដើម្បីរំលឹកដល់ព្រះពោធិសត្វដែលបានយកកំណើតជាទន្សាយបានលះបង់អាយុសង្ខារក្នុងការបញ្ចេញបារមីទានដល់អន្តរព្រាមការកិត្តរបស់ព្រះពោធិសត្វនេះបានក្តៅដល់អន្តរព្រាមហើយព្រះអង្គបាននិយាយថាជីវិតខ្ញុំនឹងខ្សែជាជាមិនខានធ្វើម្ដេចនឹងបានបរិភោគអាហារពេលនោះទន្សាយពោធិសត្វបានពោលថាខ្ញុំមានតែសាច់និងឈាមត្រូវការឲ្យជាទៀនបើអ្នកចង់បានចូលរកអុសមកបង្កាត់ភ្លើងទៅចោះខ្ញុំនឹងលោតចូលទៅក្នុងភ្លើងឲ្យអ្នកបានជាអាហារបរិភោគអន្តរព្រាមក្រាន់តែលឺដូច្នេះក៏ទៅបង្កាត់ភ្លើងចំណែកឯទន្សាយក៏លោតចូលទៅភ្លើងភ្លាមប៉ុន្តែដោយអំណាចនៃសេចក្តីជ្រះថ្លាព្រះអិនក៏ហោះទៅត្រមិនឲ្យភ្លើងឆេះសូម្បីតែរូបមួយសរសៃឡើយឃើញដូច្នេះព្រះអិនក៏ហៅទៅឡើងឋានសួគ៌យកថ្មកែវមនោសិលាគូរូបទន្សាយនៅក្នុងរង្វង់ព្រះច័ន្ទជាប់តាំងពីពេលនោះរហូតមកហើយមនុស្សគ្រប់រូបឃើញរូបទន្សាយច្បាស់នៅថ្ងៃ15កើតចំណែកអ្នកស្រុកតែងតែរៀបចំប្រារព្ធពិធីនេះជារៀងរាល់ឆ្នាំដើម្បីរំលឹកដល់ព្រះពោធិសត្វនៅតាមវត្តអារាមភូមិស្រុកនិងទីប្រជុំជននានាដែលមានចេកអំបុកទឹកដូងផ្លែឈើជាដើមក៏បើតាមគម្ពីរគាថាវង្សភាសាបាលីបានចែងថាព្រះចង្កូមកែវទាំង4នៃព្រះសម្មាសម្ពុទ្ធប្រតិស្ថាននៃទីតាំងទាំង4គឺទី1នៅឋានត្រៃត្រង្សួរទី2នៅពិភពនេះទី3នៅស្រុកកន្ធាទី4នៅទន្តបរៈកលឹងរតខភាវរៈបាលីព្រះពុទ្ធនមស្ការគាថាបានចែងថាស្នាមព្រះបាទព្រះសម្មាសម្ពុទ្ធប្រតិស្ថាននៅទីតាំង5ទី1នៅសវណ្ណមាលិកបរិពតទី2នៅសវណ្ណបរិពតទី3នៅសវណ្ណកោតបរិពតទី4នៅយោនកបុរីទី5នៅស្ទឹងសមតាកពាក្យសរសើរព្រះបាទយសបាទេទាំងបាលីទាំងសម្រាយបានចែងថាព្រះបាទនៃព្រះសម្មាសម្ពុទ្ធប្រតិស្ថាននៅទីតាំង5ដោយភាវរៈដែរដែលហេតុមានគម្ពីរដីកាជាប្រភពយ៉ាងនេះបានជាពុទ្ធបរិស័ទខេមរៈជាតិតែងធ្វើពិធីបណ្ដែតប្រទីបនៅពេលយប់ពេញបរមីខែអាសត់ដែលក្រោយមកគេប្រពៃពិធីបណ្ដែតប្រទីបនៅយប់14 15កើតនិង100ខែកដិកបូជាចំពោះចង្គំកែវនិងពិភពនេះព្រះពុទ្ធបាទនៅស្ទឹងនមទានិងនៅទីឯទៀតដូចពលខាងលើហើយដោយជឿថាជាកុសលយ៉ាងធំធេងផលយ៉ាងប្រសើរដើម្បីសុខចម្រើនរុងរឿងដល់ខ្លួនដល់ប្រជាជននិងដល់ប្រទេសជាតិ។